ដើម្បីកូន mai su son khsai songkha ដើម្បីកូន hot yang na mun tha avai ដើម្បីកូន tos lomba et po sdai ដើម្បីកូន ka ngia avai ko thveu dae ដើម្បីកូន tos slap khluon mai mun khvol ដើម្បីកូន ស្ងួន និមល អំពល រេ ដើម្បីកូន ម៉ែ មិន ខ្លាច ឡើយ មិះ មេ ដើម្បីកូន ស្ងួន ដឹង ទេ ម៉ែ យ៉ាង ណា ដើម្បីកូន ម៉ែ យក ខ្លួន រង កា 2 ដើម្បីកូន ក្តៅ រងា ជា ធម្មតា ដើម្បីកូន ទោះ ឧបសគ្គ ច្រើន ដេញ ដែរ ដើម្បីកូន គ្មាន ពាក្យថា នឿយ ហត់ ឡើយ ដើម្បីកូន ធ្វើ ជា ក្បួន ឲ្យ កូន ឆ្លង ដើម្បីកូន សោក សៅ មក ឥត ល្ហែល ហើយ ដើម្បីកូន ម៉ែ រំ ទុក គ្មាន ពេល ស្បាយ ដើម្បីកូន ស្ងួន ដល់ ត្រៃ ម៉ែ លេង គិត ដើម្បីកូន ដឹង ទេ ស្ងួន ម៉ែ ថ្នាក់ ថ្នង ដើម្បីកូន ប្រឹង បី បំ លោម ប្រណិត ដើម្បីកូន ម៉ែ លះ បង់ ដល់ ជីវិត ដើម្បីកូន ម៉ែ ដេក គិត រាល់ ថ្ងៃ យប់ ដើម្បីកូន បុត្រ មាន ស្ងួន បាន ក្តី សុខ ដើម្បីកូន ម្តាយ ឪពុក ទុក រិញ រៃ ដើម្បីកូន ប្រឹង ធ្វើ ការ គ្មាន សំចៃ ដើម្បីកូន ម៉ែ ស្ទើរ ខ្សែ សូន្យ សង្ខារ